ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បរៀនបងប្អូនទាំងអស់គ្នាអំពីរបៀបបង្កើត Facebook ខ្ញុំមើលឃើញបងប្អូនខ្មែរជាទូទៅយុវវ័យដែលគាត់ចង់លេង Facebook គាត់ច្រើនតែមិនចេះបង្កើតខ្លួនឯងទេគាត់ឲ្យគេបង្កើតគាត់ឲ្យគេបង្កើតឲ្យខ្លះគេយក$1យក$2ខ្ញុំចង់ប្រាប់បងប្អូនថាការបង្កើត Facebook នេះមិនចាំបាច់ចំណាយលុយទេវាងាយណាស់ដោយបងប្អូនគ្រាន់តែមើលវីដេអូអំពីរបៀបការបង្កើតរបស់ខ្ញុំដែលខ្ញុំនឹងបង្ហាញបន្តិចទៀតនេះអញ្ចឹងយើងមកមើលទាំងអស់គ្នាថាតើការបង្កើត Facebook វាងាយប៉ុណ្ណាយើងចុចមកកម្មវិធីហ្នឹងមក browser របស់យើងហ្នឹងក្នុងទូរស័ព្ទយើងមួយហ្នឹង smartphone មួយហ្នឹងហើយបន្ទាប់មកយើងវាយអាកន្លែង search នេះដាក់ www.facebook.com មកសំមិញកាលពីវីដេអូមុនខ្ញុំបានបង្រៀនបងប្អូនតើតើការបង្កើត Gmail account ឥឡូវខ្ញុំចង់ប្រាប់បងប្អូនថាឥឡូវយើងចាប់ផ្ដើមប្រើ Gmail account នឹងបានយកមកបង្កើត Facebook តែម្ដងអញ្ចឹងយើងឃើញហើយឃើញផ្ទាំង Facebook ដែលយើងចុចមកហើយយើងអត់ទាន់មាន account Facebook ទេហើយយើងក៏មិនអាច log in នៅខាងលើនេះបានដែរដាក់ email ដាក់ password ដូចកាដែរអញ្ចឹងយើងត្រូវបង្កើតអញ្ចឹងដើម្បីបង្កើតបានតាមរយៈវិធីសាស្ត្រមួយនេះគឺយើងត្រូវមាន email បង្កើត Gmail មួយមកហើយបើបងប្អូនចង់ចេះបង្កើត Gmail បងប្អូនទៅមើលវីដេអូខ្ញុំវគ្គ1វិញទៅបងប្អូនចេះហើយអញ្ចឹងអ្នកដែលបានមើលវីដេអូទី1ហើយយក email របស់ខ្លួនយកមកបង្កើត Facebook នៅទីនេះឥឡូវយើងចាប់ផ្ដើម create new account មានន័យថាបង្កើត account Facebook ថ្មីយើង click លើវាមក Okay, Facebook welcome. Join Facebook. We will help you create a new account in a few easy steps. Facebook គេថាគេនឹងជួយយើងដើម្បីបង្កើត account ថ្មីដោយវិធីងាយៗហើយយើងចុច next តាមវាមកហើយគេសួរយើងថា allow Facebook the following permission This let you and other find friends and more on Facebook យើងឯកភាពវាទៅវាថាវាជួយឲ្យយើងអាចរកមិត្តភ័ក្តិបានច្រើននៅតាម Facebook អញ្ចឹងយើង allow មានន័យថាយល់ព្រមអញ្ចឹងយើងចុច allow នេះមកអូខេអញ្ចឹងអានេះក៏យើងចុច allow ដែរមកចុច allow មួយទៀតមកអូខេឥឡូវយើងចូលដល់ Facebook នេះវា load ឈ្មោះឲ្យស្អីតែខ្ញុំចង់បានឈ្មោះហ្នឹងទេខ្ញុំចង់បានឈ្មោះដែលខ្ញុំបង្កើត Gmail ហើយឈ្មោះខ្ញុំគឺ S E N H E Yអូខេហើយយើងពេញឈ្មោះហើយដូចបងប្អូនឈ្មោះបុប្ផាដាក់បុប្ផាអញ្ចឹងទៅឈ្មោះគុន្ធាដាក់សិនគុន្ធាអញ្ចឹងទៅឈ្មោះអីគេធីតាដាក់តកូលដាក់នេះអញ្ចឹងណា first name យើងដាក់តកូលមក last name យើងដាក់ឈ្មោះយើងមកហើយយើងចុច next នេះគេឲ្យយើងរើសថ្ងៃខែនេះឥឡូវយើងកើតខែណាឥឡូវហ្នឹងយើងកើតជូនយើងដាក់ជូនយើងមកហើយយើងថ្ងៃទីប្រហែលយើងដាក់ថ្ងៃទីប៉ុណ្ណឹងមកឆ្នាំណាកើតនៅឆ្នាំណាក៏យើងដាក់នៅតាមហ្នឹងមកពេញប៉ុណ្ណឹងហើយយើងទៅមុខទៀតមកហើយអានេះយើង
sợi rùa pro mà sợi dương đã female này rùp này bây giờ chơi bisa anh lấy dương mờ rùp sọ về những sợi vậy nhưng click lên năng màu bây giờ pro dương mờ rùp sọ cái này tờ nhưng pro dương click vô pro ấy lấy dương tờ một tiết lấy cái ao dương rửa tu là sao đầm bây use a different mobile phone cái ao dương use pra tu sao tới đầm bây cái send code send ấy ao giống nè lấy dương click mũi giờ tu sáp nhóm lấy nèต่อ máu card password lấy nhóm card password đấy password sẽ tại dương card bằng đây dương thường mấy ở password nước nhà sọ thúng sọ tốt nâng lệch isn't that he cái số thật ta send he 002 your Gmail account đã no rồi finishing signing up bây bên job signing up sign up agree to terms and services sorry I didn't check sign up bằng làm na ca hái cái số tại dương save password đó nó chọn đằng đó nhưng trời này tạo cái cầm save vào sao ok mà cả sạch anh check add friend mà này add bên này add tới add vì bay tới cho vậy việc đã profile picture đã ấy sẽ tam chất ok chẳng bong bôn thưa tam nắng được việc nghỉ nhí bong bônអាចបង្កើត Facebook ដោយចាំបាច់ចំណាយលុយអញ្ចឹងអរគុណសម្រាប់ការតាមដានបើមានចម្ងល់សូមបងប្អូនសួរនៅខាងក្រោមដាក់ comment ខាងក្រោមមកខ្ញុំនឹងព្យាយាមឆ្លើយតាមដែលអាចធ្វើទៅបានអរគុណជំរាបលា